ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទយ៉ារ៉ូខ្ញុំតាដែរអ្នកទាំងអស់គ្នាធ្លាប់ឃើញហើយពួកខ្ញុំបាទសុភ័ក្រម្ចាស់ភិរិយធនខ្ញុំបាទឈ្មោះឈិនឈឿនបាទថ្ងៃនេះពិតជាមានកិត្តិយសមែនតើដែលបានខាងក្រុមហ៊ុន Vivo គាត់អញ្ជើញខ្ញុំបាទឲ្យមកចែកម្លេះបទពិសោធន៍ក៏ដូចជាមកគេហៅថាមកកាន់ជាមួយនឹងផលិតផលថ្មីគឺ Vivo Y50 ថ្ងៃនេះខ្ញុំនឹងមានដំណឹងល្អជូនទៅកាន់បងប្អូនចាំដឹងអត់ជាអីទៅជាអីទៅអញ្ចឹងអត់ដឹងទេថាមានអីសប្រៃអ្នកទាំងអស់គ្នាតាមជួបគ្នាអញ្ញុំមែនអោយ៉ារ៉ូបាទអ្នកទាំងអស់គ្នានេះគឺជាទូរស័ព្ទហ្នឹងហើយគឺ Y50 អូ Y50 ហ៎អូខេបងប្អូនឃើញទេគាត់កាន់ហើយមានអារម្មណ៍ធ្ងន់ល្អណាស់ពណ៌ស្អាតទេបងនឹងជាហៅថាពណ៌ Iris Blue ផោះ Vivo Iris Blue Iris ពេលដែលឃើញប្រអប់ហ្នឹងគឺអត់ដឹងថាមានពណ៌ខ្មៅឯក៏ដូចថានៅលើប្រអប់ហ្នឹងគឺយើងឃើញពណ៌ខៀវហើយជាក់ស្ដែងការពិតគឺមាន2ពណ៌គឺស៊ីវិល័យហ្មងអូខេអញ្ចឹងបងយើងនឹងនិយាយពី function តើតើមកស្គាល់ function មកពី100ដែរ Vivo ស្គាល់បានខ្លះខ្លះបងយារោសង្ឃឹមថាអាចស្គាល់បាន 100% អត់មកទៅអញ្ចឹងយើងថ្ងៃនេះយើងនឹងណែនាំ function ពិសេសមួយអញ្ចឹងដាតាអាចសាកល្បងធ្វើតាមបានជា function របស់យើងគឺការគូសអសដើម្បីបើ function នេះបានយើងថ្ងៃនេះយើងណែនាំ function ជាច្រើនអូខេអញ្ចឹង function ទី1តោះយើងចូលមកទីយើងចូល setting បាទចូល setting shortcut and accessibility smart motion ដែលខាងលើដែរ smart way អូខេនៅនោះយើងមានជម្រើសច្រើនណាស់ក៏ប៉ុន្តែខ្ញុំណែនាំមួយមួយគឺ draw C to land យ៉ាង Yes បាទបាទអូខេ draw C ហ្នឹងគួរអសស៊ីបាទវិញបងប្រាប់បងតាមបងតាមបងតាមវិញហើយយើងបើអូខេបើអេក្រង់គួរអសស៊ីទៅគួរបាទបាទយ៉ាគួរមែនចេញមែនណាកោសរីមកណាអអូកប់គាត់យើងចេះអសរសីយើងមកវាចេញអានេះមកហ្មងយើងមាន function ទី2ទៀតដែលដូចនឹង function អសរសីដែរអញ្ចឹងយករោសាក់លបងចូល setting shortcut accessibility ដដែល smart motion smart wake អូខេឥឡូវអូវ៉ាវអូយអត់ទៅណាអេបើយូកេជីមែលខមមកសអេសអេអូខេបាទសិនខ្ញុំយើងសមែតអ៊ីមែលអូយកអត់ប្រែទេមកមកហើយពីច្រើនលេងអ៊ីមែលក៏ដូចជាផ្ញើឯកសារឯផ្សេងផ្សេងគឺវាមាននៅក្នុងនេះផងដែរតែមានស្រួលខ្ញុំបាក់ចូលទៅក្នុងហ្នឹងក៏កន្លែងអ៊ីមែលអេអីចឹងយើងចូលម្ដងទៀតទៅសអ៊ីបាទសអ៊ីអូខេចឹងចូល setting ទៅតែតែគេ draw E មកវាសាយអ
Vivo.